បាទសម្រាប់ថ្ងៃនេះសូមជូននៅព័ត៌មានបាទតកតិនទៅនឹងសុខភាពបាទក្រុមចំណងជើងថា5ចំណុចនេះបញ្ជាក់ថាអ្នកជាមនុស្សងាយឈឺបំផុតបាទសូមតាមដានទាំងអស់គ្នាបាទមានអ្វីខ្លះតើបាទប្រព័ន្ធភាពស៊ាំគឺជារបស់ដែលបាទការពាររាងកាយមិនឲ្យឆ្លងជំងឺនិងជាតិពុលដូចជាវីរុសបាក់តេរីមេរោគផ្សិតបាទនិងប៉ារ៉ាស៊ីតជាដើមមានហេតុផលច្រើនណាស់បាទដែលអាចធ្វើឲ្យប្រព័ន្ធភាពស៊ាំរបស់អ្នកចុះខ្សោយខាងក្រោមនេះខ្ញុំនឹងបង្ហាញពីអាការៈ5យ៉ាងបាទដែលបញ្ជាក់ថាប្រព័ន្ធភាពស៊ាំរបស់អ្នកកំពុងតែចុះខ្សោយហើយបាទបើសិនអ្នកជាបាទងាយនឹងកើតជំងឺផ្តាសាយក្អកនិងឈឺបំពង់កជាញឹកញាប់នោះវាពិតជាសញ្ញាមួយបញ្ជាក់ថាអ្នកកំពុងមានប្រព័ន្ធភាពស៊ាំខ្សោយហើយម្យ៉ាងវិញទៀតអ្នកក៏ងាយនឹងមានការបង្ករោគបាត់នៅផ្លូវក្នុងផ្លូវដង្ហើមដែរទោះបីជាអ្នកញ៉ាំរបស់អ្វីត្រជាក់តិចតួចបាត់ក៏ដោយករណីបែបនេះគ្រូពេទ្យបានណែនាំថាអ្នកគួរតែជៀសវាងបាត់អាហារមានជាតិសាច់និងញ៉ាំបន្លែឲ្យបានច្រើនជាពិសេសបន្លែពណ៌បៃតងនិងរមៀតជាដើមដើម្បីពង្រឹងដល់ប្រព័ន្ធភាពស៊ាំឡើងវិញបាទបើសិនជាអ្នកមានដំបៅឬដាច់ដោយស្បែកតិចតួចបាទអ្នកសម្គាល់ឃើញថាវាត្រូវការប្រើពេលច្រើនថ្ងៃទើបជៀសបាទនោះមានន័យថាអ្នកកំពុងតែមានប្រព័ន្ធភាពស៊ាំចុះខ្សោយហើយបាទបញ្ហាក្រពះនិងការឧស្សាហ៍មានអាការៈរាករូសគឺជាសញ្ញាមួយនៃការចុះខ្សោយរបស់ប្រព័ន្ធភាពស៊ាំដែរក្រៅពីរាកអ្នកក៏នឹងងាយបាត់កាត់ជំងឺផ្លូវទឹកបាទម៉ូតនិងឈឺអញ្ចាញថ្មិញដែរការរមាស់លើស្បែកជាប់រហូតបាទអាចជាសញ្ញាមួយនៃការបង្ករោគផ្សិតដូច្នេះស្បែកដែលងាយបាទនឹងមានការបង្ករោគផ្សិតបែបនេះពិតជាអាចបញ្ជាក់ច្បាស់ថាប្រព័ន្ធភាពស៊ាំកំពុងតែចុះខ្សោយហើយបើសិនអ្នកមានប្រតិកម្មបាទអាឡែស៊ីច្រើនជាងមនុស្សធម្មតាវាអាចជាសញ្ញាមួយនៃការចុះខ្សោយរបស់ប្រព័ន្ធភាពស៊ាំដែរយ៉ាងណាមិញការដែលបាទអាឡែស៊ីមិនមែនមានន័យថាប្រព័ន្ធភាពស៊ាំកំពុងតែចុះខ្សោយខ្លាំងនោះទេករណីខ្លះបាទវាអាចជាសញ្ញានៃប្រព័ន្ធភាពស៊ាំធ្វើការបាត់ច្រើនជ្រុលដែរព្រោះវាជារបៀបដែលប្រព័ន្ធភាពស៊ាំការពាររាងកាយឆ្លើយតបបាទនឹងភាពមិនធម្មតាណាមួយក្នុងខ្លួនបាទចាប់ហើយបងប្អូនបងប្អូនអរគុណសម្រាប់ការចំណាយពេលវេលាតាមដានទស្សនាបាទសូមចាប់ព័ត៌មានត្រឹមតែប៉ុណ្ណេះបាទបើចង់ក្រោយកុំភ្លេចជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទអរគុណ